ួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលនិយមប្រើប្រាស់បណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទក្នុងគណៈនេះដែរខ្ញុំបាទមានអត្ថបទមួយដែលមានចំណងជើងថាក្តៅក្តៅពេលនេះសម្ដេចតេជោហ៊ុនសែនបានអញ្ជើញទៅដល់កំពង់ផែក្រុងប្រសែននៅហើយនឹងបានស្វាគមន៍ដោយផ្ទាល់ជាមួយអ្នកដំណើរនៅលើនាវាទេសចរ Balvee Stadium បាទព្រមទាំងថ្លែងសារទៅកាន់ជនរួមជាតិកម្ពុជាថាបាទមុននឹងចូលទស្សនានៅអត្ថបទនេះសូមជួយ Subscribe Like និង Share ទាំងអស់គ្នាដើម្បីនឹងទទួលបាននៅអត្ថបទព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទដោយដែលប្រិយមិត្តទទួលជ្រាបរួចមកហើយដែលកាលពីថ្ងៃទី12ខែកុម្ភៈរាជរដ្ឋាភិបាលកម្ពុជាបានមានសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានអនុញ្ញាតឲ្យនាវាទេសចរដ៏ធំឈ្មោះបាទ MS បាទ Westerdam ចូលចតនៅខេត្តព្រះសីហនុបាទប្រទេសកម្ពុជាបន្ទាប់ពីប្រទេសមួយចំនួនបដិសេធការចូលចតដោយសារមូលហេតុខ្លាចមានអ្នកចម្ដំណើមានផ្ទុកមេរោគកូវីដ-19បាទទោះបីជាខាងនាវាអះអាងថាគ្មានអ្នកណាឈឺក៏ដោយមកក្រុមនោះដែលនាវាដ៏ធំមួយដែលបានធ្វើដំណើរមកកាន់កំពង់ផែខេត្តព្រះសីហនុប្រទេសកម្ពុជានារសៀលសាមញ្ញនេះគឺមានបាទផ្ទុកអ្នកទេសចរចំនួន41ជាតិសាសដោយក្នុងនោះឲ្យមានជាតិសាសអាមេរិកច្រើនជាងគេដែលចំនួនរហូតដល់ទៅ651នាក់ជនជាតិកាណាដា271នាក់អង់គ្លេស122នាក់ជាតិសាសដតីទៀតជាបន្តបន្ទាប់ទន្ទឹមនឹងនោះដែររហូតមកដល់ថ្ងៃល្ងាចថ្ងៃទី13ខែកុម្ភៈឆ្នាំ2020នេះនាវាទេសចរដ៏ធំឈ្មោះ Balvee Stadium បានក៏បានអនុញ្ញាតឲ្យចូលមកច្រាំងនៃកំពង់ផែខេត្តព្រះសីហនុបាទបន្ទាប់ពីរសាត់អណ្ដែតអស់រយៈពេល2សប្ដាហ៍មកនោះដែលក្នុងនោះបាទមានអ្នកទេសចរនៅលើនាវានោះបានបង្ហាញពីអារម្មណ៍រំភើបរីករាយជាខ្លាំងបាទចំណែកឯលទ្ធផលនៃតេស្តនឹងមន្ទីរពិសោធន៍ Pasteur បានបង្ហាញឲ្យថាបាទអ្នកទេសចរ20នាក់នៅលើកប៉ាល់ Westerdam បាទដែលមានសុខភាពមិនប្រក្រតីនោះគឺមិនផ្ទុកមេរោគកូវីដ-19ឬ COVID បាទ19នោះទេនោះបាទតាមការបញ្ជាក់ពីឯកឧត្តមមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនាយកនាយប់ថ្ងៃទី13ខែកុម្ភៈឆ្នាំ2020យ៉ាងណាមិញនាព្រឹកថ្ងៃទី14ខែកុម្ភៈនេះសម្ដេចតេជោហ៊ុនសែនបានអញ្ជើញទៅដល់ខេត្តព្រះសីហនុហើយដើម្បីស្វាគមន៍ដោយផ្ទាល់ជាមួយអ្នកដំណើរនៅលើនាវាបាទ Westerdam បាទដែលកំពុងចតនៅកំពង់ផែក្រុងព្រះសីហនុព្រមទាំងថ្លែងសារទៅកាន់ជនរួមជាតិកម្ពុជាដោយមានខ្លឹមសារទាំងស្រុងដូចតទៅបាទនឹងហើយប្រិយមិត្តទាំងអស់គ្នាបាទសម្ដេចតេជោហ៊ុនសែនបាទបានទៅទទួលបាទអ្នកទេសចរបាទចំនួន72000អ្នកជាងបាទមាន41ជាតិសាសបាទទៅទទួលអំពីនាវាបាទដែលមកចតនៅកម្ពុជាយើងបាទនឹងហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនដូចខាងលើនេះសូមចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា